ជាតិជានិមងនេះកន្លងមកវត្ថុអាស៊ីសេរីបានលើកយកការអះអាងរបស់ក្រុមសង្គមស៊ីវិលធ្វើការឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាថាពលរដ្ឋទៅពិនិត្យឈ្មោះបោះឆ្នោតមានចំនួនតិចតួចបំផុតពីព្រោះការបាក់ទឹកចិត្តលែងខ្វាយខ្វល់នឹងការទៅពិនិត្យមើលបញ្ជីឈ្មោះបោះឆ្នោតចំណែកពលរដ្ឋខ្លះយល់ឃើញថាក៏ច្បាប់គ្រាន់តែជាឧបករណ៍របស់បកកាន់អំណាចក្រុមប្រតិកម្មព័ត៌មាននៃក៏ច្បាប់បានផ្ទុះប្រតិកម្មដោយចាត់
ងមានវិបត្តិដ៏ធ្ងន់ធ្ងរដោយសារការរំលាយគណៈបក្សសង្គ្រោះជាតិដែលជាគូប្រកួតប្រជែងដ៏ស្រួចស្រាវជាមួយគណៈបក្សប្រជាជនកម្ពុជាពីសង្វៀននយោបាយនិងកាលបរិច្ឆេទនៃការបោះឆ្នោតអាណត្តិទី6ក៏កាន់តែខិតជិតមកដល់ដោយគ្មានសង្ឃឹមថានឹងមានវត្តមានអតីតគណៈបក្សសង្គ្រោះជាតិដែលមានអ្នកគាំទ្រចិត្តកន្លះប្រទេសគេឃើញសន្ទុះអ្នកចង់ទៅបោះឆ្នោតភ័យថយក្រោយគួរឲ្យបារម្ភទាំងការទៅពិនិត្យឈ្មោះបោះឆ្នោតក៏កាន់តែតិចតួចការនិយាយពីការត្រៀមបម្រុងទៅបោះឆ្នោតក៏មិនសូវមានការផុសផុលរហូតពលរដ្ឋខ្លះលែងខ្វល់ពីការបោះឆ្នោតដោយអាណត្តិមុនៗទៀតបើតាមការចុះផ្សាយនៅវិទ្យុអាស៊ីសេរីកន្លងមកដោយយោងលើការវិនិច្ឆ័យនៃក្រមសង្គមស៊ីវិលធ្វើការឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាថាប្រជាពលរដ្ឋដែលបានទៅពិនិត្យបញ្ជីឈ្មោះបោះឆ្នោតហាក់មានចំនួនតិចតួចបំផុតនេះពីព្រោះប្រជាពលរដ្ឋខ្លះបាក់ទឹកចិត្តលែងខ្វល់ខ្វាយនឹងការទៅពិនិត្យឈ្មោះបោះឆ្នោតចំណែកពលរដ្ឋខ្លះទៀតយល់ថាកោជោបគ្រាន់តែជាឧបករណ៍របស់គណៈបកកាន់អំណាចការវាយតម្លៃរបស់ក្រមសង្គមស៊ីវិលបែបនេះធ្វើឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតប្រតិកម្មជាខ្លាំងនិងចាត់ទុកការព្យាយាមផ្សព្វផ្សាយព័ត៌មាននេះធ្វើឲ្យមហាជនបាត់ទំនុកចិត្តនិងអស់ជំនឿលើការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាដែលនឹងធ្វើឡើងនៅខែកក្កដាឆ្នាំ2018ខាងមុខក្រមប្រតិកម្មព័ត៌មាននៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតយល់ឃើញថាព័ត៌មានបែបនេះផ្ទុយពីការគិតរបស់ប្រជាពលរដ្ឋទូទៅដែលតែងតែមានសុភវិនិច្ឆ័យនិងទទួលស្គាល់លើការងាររបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតផ្ទុយពីព័ត៌មានខាងលើគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថាប្រជាពលរដ្ឋដែលមិនបានទៅពិនិត្យឈ្មោះបោះឆ្នោតដោយសារជាប់រវល់នឹងមុខរបរអាជីវកម្មធ្វើឲ្យពួកគាត់មួយចំនួនមិនបានចាប់អារម្មណ៍នឹងសិទ្ធក្នុងនាមជាពលរដ្ឋដែលរឿងបែបនេះបាននឹងកំពុងកើតមានមិនខុសពីបណ្ដាប្រទេសអភិវឌ្ឍនានានៅក្នុងពិភពលោកដែរគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឆ្លៀតប្រមានថាជនណាក៏ដោយដែលធ្វើបែបនេះត្រូវហាមឃាត់ក្នុងច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រមាត្រា142ហើយដែលនឹងអាចត្រូវផាកពិន័យជាប្រាក់ពី5លានទៅ20លានរៀលដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដោយមិនទាន់គិតពីទោសទណ្ឌព្រមទណ្ឌផ្សេងទៀតផងជាការកត់សម្គាល់បើទោះជាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអំពាវនាវឲ្យប្រជាពលរដ្ឋបានចុះឈ្មោះបោះឆ្នោតរួចហើយទៅពិនិត្យឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្នាដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទុករយៈពេល10ថ្ងៃគឺគិតចាប់ពីថ្ងៃទី14ដល់ថ្ងៃទី24ដើម្បីឲ្យពលរដ្ឋទៅពិនិត្យមើលឈ្មោះក្នុងបញ្ជីបោះឆ្នោតដំបូងនិងបញ្ជីឈ្មោះដែលនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតនៅតាមឃុំសង្កាត់ដែលប្រជាពលរដ្ឋបានចុះឈ្មោះបោះឆ្នោតប៉ុន្តែចំនួនប្រជាពលរដ្ឋមានចំនួនតិចតួចបំផុតប៉ុណ្ណោះឬកន្លែងខ្លះស្ទើរតែគ្មានប្រជាពលរដ្ឋទៅពិនិត្យមើលបញ្ជីឈ្មោះបោះឆ្នោតតែម្ដងនេះបើតាមការចុះផ្សាយនៅលើវត្ថុអាស៊ីសេរីកន្លងមកសូមបញ្ជាក់ថាកន្លងមកវត្ថុអាស៊ីសេរីបានរំលេចចេញនៅអត្ថបទព័ត៌មានរបស់ខ្លួនថាសង្គមស៊ីវិលឃ្លាំមើលការបោះឆ្នោតរកឃើញថាមានពលរដ្ឋខ្លះបានបាក់ទឹកចិត្តលែងទៅពិនិត្យបញ្ជីឈ្មោះបោះឆ្នោតដោយសារតែស្ថានភាពនយោបាយបច្ចុប្បន្នចំណែកពលរដ្ឋខ្លះទៀតយល់ថាក្រោយពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបែងចែកអាសនៈបកប្រឆាំងរួចមកស្ថាប័នជាតិមួយនេះគ្រាន់តែជាឧបករណ៍សម្រាប់អនុវត្តច្បាប់អធម្មនុញ្ញភាពរបស់គណៈបកកាន់អំណាចតែប៉ុណ្ណោះនៅក្នុងនីតិហេតុការណ៍សំខាន់របស់វត្ថុវយោនៅថ្ងៃនេះគុណសម្បូរបានធ្វើបទសម្ភាសជាមួយលោកបណ្ឌិតកិនភាប្រធានវិជាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជបណ្ឌិតសភាកម្ពុជាជុំវិញការដាក់សម្ពាធមកលើកម្ពុជាពីអន្តរជាតិប
បតាមលោកបណ្ឌិតកិនភីប្រសិនបើមានការដាក់គំនាបឬព្យួរប្រព័ន្ធអនុគ្រោះពន្ធពីសហភាពអឺរ៉ុបកម្ពុជានឹងប៉ះពាល់ដល់ចំណូលសេដ្ឋកិច្ចប៉ុន្តែវាមិនអាចធ្វើឲ្យកម្ពុជាស្លាប់ទេដោយសំអាងលើបរិបទភូមិសាស្ត្រនយោបាយតែយ៉ាងណាលោកជឿជាក់ថាសហភាពអឺរ៉ុបនឹងមិនអាចព្យួរការអនុគ្រោះពន្ធបានទេពីព្រោះប្រទេសទាំងនោះជាប្រទេសគោរពច្បាប់និងកិច្ចព្រមព្រៀង នេះពេលបន្តិចនេះលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍រវាងគួនសម្បូរជាមួយលោកបណ្ឌិតកិនភីនៅក្នុងនីតិហេតុការណ៍សំខាន់ចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលំអិតគ្រប់រឿងរ៉ាវដាក់វិទ្យុ ដោយឡែកយើងងាកមកលោកអេងឆៃអៀងឯនេះវិញ អនុប្រធានអតីតគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងបានចោទប្រកាន់រដ្ឋាភិបាលថាបានធ្វើទារុណកម្មផ្លូវចិត្តទៅលើលោកកឹមសុខាដោយបើកភ្លើងទាំងយប់ទាំងថ្ងៃនិងដាក់កាមេរ៉ាសវត្ថិភាពនៅក្នុងបន្ទប់ឃុំឃាំងយ៉ាងណាមន្ត្រីនៃអគ្គនាយកដ្ឋានពន្ធនាគារបានបដិសេធការចោទប្រកាន់បែបនេះនិងថាលោកកឹមសុខាត្រូវបានឃុំឃាំងក្នុងបន្ទប់មានបរិយាកាសល្អយើងស្ដាប់ត្រីសេហារីកា លោកអេងឆៃអៀងដែលកំពុងតែស្នាក់នៅឯក្រៅប្រទេសបានសរសេរសារនៅលើគណនី Facebook កាលពីថ្ងៃទី22ខែធ្នូឆ្នាំ2017ដោយបានអះអាងថាការចាប់ខ្លួនលោកកឹមសុខានិងចោទប្រកាន់ពីបទក្បត់ជាតិគឺបានធ្វើឡើងមិនខុសពីរបបខ្មែរក្រហមនោះទេអនុប្រធានអតីតគណៈបកប្រឆាំងរូបនេះសរសេរថានៅក្នុងរបបខ្មែរក្រហមប៉ុលពតនៅណាដែលអង្គការចោទប្រកាន់ថាក្បត់ជាតិត្រូវបានរដ្ឋអំណាចប៉ុលពតចាប់ខ្លួនយកទៅដាក់គុកហើយធ្វើទារុណកម្មយកចម្លើយ មុននឹងយកទៅសម្លាប់ចោលលោកបន្ថែមថារដ្ឋាភិបាលកម្ពុជាសប្តាហ៍ថ្ងៃកំពុងតែប្រើប្រាស់នីតិវិធីរបស់ខ្មែរក្រហមក្នុងការចាប់និងឃុំខ្លួនលោកកឹមសុខាចំពោះលោកអេងឆៃអៀងការបើកភ្លើងទាំងយប់ទាំងថ្ងៃនិងការដាក់កាមេរ៉ាសវត្ថិភាពនៅក្នុងបន្ទប់ឃុំឃាំងលោកកឹមសុខាគឺជាទរណកម្មផ្លូវចិត្តផ្ទុយពីការលើកឡើងរបស់លោកអេងឆៃអៀងអគ្គនាយករងនៃអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវនីបានថ្លែងប្រាប់វិទ្យ
ងនឹងការដាក់កាមេរ៉ាសុវត្ថិភាពគឺដើម្បីការពារសន្តិសុខតែប៉ុណ្ណោះគ្មាននរណាដែលរៀនធ្វើអីធ្វើទរណកម្មអីប្រេះស្រាស់អីដល់ជនជាប់ឃុំទេព្រោះមានការអីសះពណ៌ដល់គាត់អានោះមានការទទួលខុសត្រូវឆ្លើយតបច្រើនណាដល់ជើងនៃបរិវេណជុំវិញដើម្បីសុវត្ថិភាពនិងសន្តិសុខហើយយើងចង់បើកបិទភ្លើងនៅផ្ទះផ្ទាល់ខ្លួនអានោះជាលែងហើយគុកចំពោះការដាក់កាមេរ៉ាហ្នឹងអានោះវាសព្វន់ជាចំណងជាមួយបតាសន្តិសុខលើគុណធម៌ក៏មិនយល់ទោះដែរហើយគាត់ដូចជាអត់មានបទកម្មអីថាបញ្ហាអស់ហ្នឹងវាខាងដល់គាត់ពេករបស់គាត់ដាក់រួមនៅទេអានោះដូចជាអត់មានដែរយូរហ្នឹងណាលោកសាវនីអះអាងទៀតថាលោកកឹមសុខានៅក្នុងពន្ធនាគារបានទទួលការយកចិត្តទុកដាក់ហើយសុខភាពប្រធានអតីតគណៈបកប្រឆាំងរូបនេះក៏មានភាពប្រក្រតីជាធម្មតាផងដែរទឹករបស់គាត់មានរៀបចំឲ្យបានសមរម្យដែលមានតុមានកៅអីមានប្រែសមរម្យមិនដូចនៅទឹកទឹកកុំទីទៅណាមិនថាគាត់ពិសេសទេគាត់ថាអានេះដោយសារគាត់ជាបុគ្គលមួយដែលថាធានាជំនស្គាល់ដូច្នេះហើយគាត់ទៅជាទៅតាក់មកទៅរបស់ទីយើងយើងយកចិត្តទុកដាក់ទៀតចំពោះសមាជិកសមាជិករបស់គាត់បាទថ្ងៃនេះលោកកឹមសុខាគាត់ក៏បានគាត់ដែរដូចជារក្សាសុខភាពគាត់ធម្មតាទេគឺអត់មានអ្វីគួរឲ្យព្រួយបារម្ភទេណាគួរបញ្ជាក់ជូនថាលោកកឹមសុខាប្រធានអតីតគណៈបកប្រឆាំងត្រូវបានឃាត់ខ្លួនកាលពីរំលងអាត្រាថ្ងៃទី3ខែកញ្ញាឆ្នាំ2017លោកត្រូវបានចោទប្រកាន់ពីបទសន្តិទ្ធភាពជាមួយបរទេសតាមមាត្រា443នៃក្រមព្រហ្មទណ្ឌដែលអាចប្រឈមទៅនឹងការជាប់ពន្ធនាគារពី15ឆ្នាំទៅ30ឆ្នាំមកទល់ពេលនេះលោកកឹមសុខាត្រូវបានចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញចុះទៅសួរចម្លើយដល់ពន្ធនាគារត្រពាំងផ្លុងក្នុងខេត្តត្បូងឃ្មុំចំនួន3លើករួចមកហើយយ៉ាងណាក្តីតុលាការនៅមិនទាន់សម្រេចកាត់ទោសលោកកឹមសុខាជាផ្លូវការនៅឡើយទេលោកអ្នកស្ដាប់ពិធីបុណ្យសមុទ្រត្រូវបានរៀបចំឡើងនៅក្នុងខេត្តកែបរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី22ដល់ថ្ងៃទី24ខែធ្នូឆ្នាំ2017ក្រោមប្រធានបទឆ្នេរសមុទ្របៃតងអនាគតគឺបច្ចុប្បន្នបើគិតត្រឹមព្រឹកថ្ងៃទី24ភ្ញៀវទេសចរជាង350,000នាក់មកកំសាន្តបុណ្យសមុទ្រចំណែកឯស្ថានភាពទូទៅក្នុងពិធីបុណ្យគឺមានលក្ខណៈល្អប្រសើរពីព្រោះគ្រប់គោលដៅទាំងអស់សមត្ថកិច្ចទទួលខុសត្រូវការពារនិងរៀបចំសណ្ដាប់ធ្នាប់ប្រកបដោយការយកចិត្តទុកដាក់ខ្ពស់នេះបើតាមលោកអ៊ីងសំអុលស្នងការនគរបាលខេត្តកែបថ្លែងប្រាប់ពត៌មានៅព្រឹកថ្ងៃទី24ខែធ្នូនេះព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុវិយោ FM
ព័ត៌មានអន្តរជាតិបន្តពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញម្ដងព័ត៌មានអន្តរជាតិជាដំបូងនេះតកតងទៅនឹងប្រធានាធិបតីនៃបកកុម្មុយនីសគុយបាចាប្រធានាធិបតីនៃបកកុម្មុយនីសគុយបាលោករ៉ាអ៊ូលបានប្រកាសថាមិនបន្តដឹកនាំប្រទេសទៀតនោះទេពលមេដឹកនាំវ័យ86ឆ្នាំរូបនេះនឹងប្រគល់អំណាចឲ្យទៅអ្នកផ្សេងនៅខែមេសាឆ្នាំ2018ខាងមុខការសម្រេចចិត្តរបស់លោករ៉ាអ៊ូលកាស្ត្រូបែបនេះនឹងធ្វើឲ្យគុយបាបញ្ចប់ការគ្រប់គ្រងក្រោមការដឹកនាំដោយត្រកូលស្ត្រូអស់រយៈពេល6ទសវត្សយើងស្ដាប់អ៊ុនសុកឡារាយការណ៍លោករ៉ាអ៊ូលកាស្ត្រូប្រធានាធិបតីប្រទេសគុយបានឹងលាលែងពីតំណែងប្រធានាធិបតីនៅអំឡុងខែមេសាឆ្នាំ2018ខាងមុខការលាលែងនឹងធ្វើឡើងបន្ទាប់ពីការបោះឆ្នោតនៅក្នុងខែដដែលនោះដើម្បីជ្រើសរើសអ្នកស្នងតំណែងពីលោកចំណែកក្តីបើទោះបីជាការបោះឆ្នោតមិនទាន់មកដល់ក្តីប៉ុន្តែគេបានរំពឹងទុករួចទៅហើយថាលោកមីងហ្គោលដៃខេណែលអាយុ57ឆ្នាំដែលជាអនុប្រធានាធិបតីទី1នឹងចូលកាន់តំណែងបន្តពីលោករ៉ាអ៊ូលកាស្ត្រូប្រធានាធិបតីគុយបាត្រូវជ្រើសរើសដោយក្រុមប្រឹក្សារដ្ឋដែលមានសមាជិក31រូបប្រធានក្រុមប្រឹក្សារដ្ឋក៏នឹងក្លាយជាប្រធានាធិបតីដោយស្វ័យប្រវត្តិតែម្ដងប៉ុន្តែដំបូងសមាជិកក្រុមប្រឹក្សារដ្ឋនេះត្រូវបោះឆ្នោតជ្រើសរើសដោយសមាជិករដ្ឋសភាដែលមានចំនួនប្រហែលជា600រូបហើយការបោះឆ្នោតនេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី19ខែមេសាឆ្នាំ2018លោករ៉ាអ៊ូលកាស្ត្រូបានក្លាយជាប្រធានាធិបតីគុយបាជាផ្លូវការកាលពីឆ្នាំ2008បន្ទាប់ពីលោកបម្រើការងារនេះបណ្ដោះអាសន្នអស់រយៈពេល2ឆ្នាំការសម្រេចចិត្តមិនបន្តកាន់តំណែងប្រធានាធិបតីរបស់លោករ៉ាអ៊ូលកាស្ត្រូនឹងធ្វើឲ្យប្រទេសគុយបាបញ្ចប់ការគ្រប់គ្រងដោយមេដឹកនាំត្រកូលកាស្ត្រូរយៈពេល6ទសវត្សរ៍មកហើយបងប្រុសរបស់លោករ៉ាអ៊ូលកាស្ត្រូគឺលោកហ្វីដែលកាស្ត្រូបានស្លាប់កាលពីឆ្នាំមុនបន្ទាប់ពីបានគ្រប់គ្រងប្រទេសនៅឆ្នាំ1959ប៉ុន្តែសម្រាប់លោករ៉ាអ៊ូលកាស្ត្រូបើទោះបីបោះបង់តំណែងប្រធានាធិបតីក៏ដោយប៉ុន្តែលោកត្រូវគេរំពឹងថានៅតែរក្សាតំណែងជាមេដឹកនាំបក្សកុម្មុយនីសគុយបាដ៏មានឥទ្ធិពលបំផុតរហូតដល់បក្សធ្វើសមាជនៅឆ្នាំ2021លោកអ្នកនាងព័ត៌មានអន្តរជាតិជាបន្តនេះតកតងទៅនឹងកំណើនមនុស្សស្លាប់ដោយសារតែព្យុះវាយប្រហារនៅហ្វីលីពីនចំនួនមនុស្សស្លាប់ដោយសារតែព្យុះត្រូពិចវាយប្រហារនៅតំបន់ភាគខាងត្បូងប្រទេសហ្វីលីពីនបានកើនឡើងដល់ជាង180នាក់ហើយជាមួយគ្នានោះក្រុមជួយសង្គ្រោះកំពុងស្វែងរកអ្នកបាត់ខ្លួនជាច្រើនអ្នកផ្សេងទៀតផងដែរព្យុះត្រូពិចនេះបានវាយប្រហារខ្លាំងបណ្ដាលឲ្យមានទឹកជំនន់និងបាក់ដីកាលពីថ្ងៃសុក្រនៅភាគខាងត្បូងប្រទេសហ្វីលីពីនសូមបញ្ជាក់ថាហ្វីលីពីនត្រូវរងគ្រោះដោយសារតែព្យុះវាយប្រហារកាត់ជាមធ្យមយ៉ាងហោចណាស់ក៏20ព្យុះដែរជារៀងរាល់ឆ្នាំយើងងាកមកការប្រតិកម្មខ្លាំងៗរបស់កូរ៉េខាងជើងវិញម្ដងកូរ៉េខាងជើងបានព័ត៌មានទណ្ឌកម្មថ្មីរបស់អង្គការសហប្រជាជាតិថាជាសកម្មភាពបង្កសង្គ្រាមការប្រតិកម្មខ្លាំងៗរបស់រដ្ឋនុយក្លេអ៊ែរនេះធ្វើឡើងបន្ទាប់ពីសមាជិកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកាលពីថ្ងៃទី22ខែធ្នូបានអនុម័តទណ្ឌកម្មថ្មីប្រឆាំងនឹងកូរ៉េខាងជើងដោយសារប្រទេសនេះនៅតែបន្តធ្វើតេស្តមីស៊ីលនិងនុយក្លេអ៊ែរដែលអន្តរជាតិហាមឃាត់យើងស្ដាប់អ៊ុនសុកឡារាយការណ៍រដ្ឋមន្ត្រីក្រសួងការបរទេសកូរ៉េខាងជើងបាននិយាយថាសហរដ្ឋអាមេរិកមានការភ័យខ្លាចពីកម្លាំងនុយក្លេអ៊ែររបស់ខ្លួនហើយបានស្វាស្វែងរកគំនាបកាន់តែច្រើនឡើងច្រើនឡើងដើម្បីដាក់ទណ្ឌកម្មធ្ងន់ធ្ងរបំផុតមិនធ្លាប់មានមកលើខ្លួនកូរ៉េខាងជើងបានកំណត់និយមន័យនៃសេចក្តីសម្រេចទណ្ឌកម្មថ្មីដែលបានធ្វើឡើងដោយអាមេរិកនិងអ្នកគាំទ្រផ្សេងទៀតថាជាការរំលោភបំពានយ៉ាងធ្ងន់ធ្ងរលើអធិបតេយ្យភាពសាធារណរដ្ឋរបស់ខ្លួនជាទង្វើមួយនៃការបង្កសង្គ្រាមដែលរំលោភលើសន្តិភាពនិងស្ថិរភាពនៅក្នុងឧបទ្វីបកូរ៉េនិងតំបន់ហើយបានបដិសេធយ៉ាងដាច់អហង្ការចំពោះសេចក្តីសម្រេចនេះនៅក្នុងសេចក្តីថ្លែងការណ៍ដែលចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរដ្ឋកូរ៉េKCNA អះអាងថាកូរ៉េខាងជើងនៅតែបន្តពង្រឹងកម្មវិធីនុយក្លេអ៊ែររបស់គេបន្ថែមទៀតដើម្បីទប់ស្កាត់ការគំរាមកំហែងពីខាងក្រៅទីក្រុងភ្យុងយ៉ាងបានព្រមានថាតំណាងប្រទេសទាំងអស់ដែលបានលើកដៃគាំទ្រលើសេចក្តីសម្រេចលើការដាក់ទណ្ឌកម្មនេះនឹងត្រូវទទួលខុសត្រូវទាំងស្រុងចំពោះផលវិបាកទាំងអស់ដែលបណ្ដាលមកពីសេចក្តីសម្រេចនេះ
สหรัฐอเมริกาบังหันปุ่งเรื่องสิกรายสมรจตนกรรมทำไมนี่ตือกรมปรึกษาสันติสกองกาสะประจิจิตการปิดไงประหัวมุ่ยไงไกรมกกรมปรึกษาสันติสกองกาสะประจิจิตบานบอชนอตสมรจหรือกระดาษตนกรรมทำไมประช่างเตือนหนึ่งกรณีแข่งจึงปุ่งเรื่องสิกรายสมรจทำไมนี่ตือบานเปลี่ยนหลังดามใบดักกำรัดหรือการนอมเจนผลิตภัณฑ์จำรันเปลี่ยนในตือกรณีแข่งจึงหนึ่งการฝึกมีตัวภูมิวัดกรรมกรกรณีแข่งจึงได้ทุกการในบอร์เตอเอาตลอดเตวิ้งในขนมเรียบเปลี่ยนปีชนำกระจับตังปิดไงได้สิกรายสมรจตบันอนุมัติการปิดไงตีมาเผยปีแคทนูบันทายเลยในมีนการห้ามคอดการนมโจมหอบอาหารเครื่องมาซินหนึ่งผลิตภัณฑ์เซ็งเซยมวยจำนวนเตี้ยปีกรณีแข่งจึงเจ้าตาพอลสมาชิกกรมประชาสัมพันธ์สกองการสะประจิจิตเตียงดับพรามประเทศในครั้งนู้ก่อนมีนเจนหนึ่งรูซีได้จีสมปอนมัดจัสนัดจมูกหนึ่งกรีแข่งจึงผ่องได้ได้บานบอชนอตคอนโทรลเลอร์สิกได้สมัยนี้วัดมีนอันตรายเชื่อจงกรายนี้มนุษย์ยังหายหน้าสามสับปรำปีเนี่ยบานสลับปัดบังชีวิตในขนมครัวอากิเพย์ได้การล้างในขนมซาเต็มเนื้อมวยกันไหลทันเนกรงดาวาวเพียงขังตบงในประเทศฟิลิปปินส์เพลิงบานฉับใช้ดำบงการปิดประทังไอซ์เนจวนติเบย์หนึ่งบานเรียดาดอลจวนดอตเตียดดอยบันดาลอยบกกระลักนงซาตุ่มเนบนิจิจรันเนี่ยจบนึกนงนูต้นตำมังนูเกก็สังกรูบานมนูประมวยเนี่ยพองได้หนึ่งบานบรรจุนตะการมันตีแปดจำพวกมูลหัดบันดาลอยเพลิงใช้สำหรับมนูแบบนี้มันตอนดังจะบานในลายเต้หนึ่งกำปองเซอร์อังเกตโลกประเทศในทวีปฟิลิปปินส์โรตริโกโดยเต้ก็บานเฟอร์ดำหน้าตะจูบสัดเงียดจนรังกรูพองได้ขยมปอดป้วนดำเนินรอฮะหนึ่งชั่วโมงหล่อจูนลุกเนี้ยอย่างพืชประกอบมันตรมแต่ปอดดำเนินกากรมแฟนอบรมนั่งจำแนกดังสมัยใหม่หรือบางสายจูนจีเรียงรอไงเอาไว้ได้ไปใส่เดือนนู้ขยมจะจึงไอ้นงกาบซับสายเป็นกิจกรรมเสบากรรมเตอร์อาจจะจุนอรบลุกเนี้ยอย่างมิตรประเสริฐพิมวัดชื่อวิโยเอฟเอ็มจะได้กูพร้าวปอดมีนกอมแซนหนึ่งได้กูสับสายปฏิจกรรมระบบโลกเนี่ยตุ้มเนี่ยจำนวนสายตามระยะเล็กโซนเจ็ดสับปรำปีหกสับแปดสับปรำแปดสับปรำใบโซนนับปรำมวยสามสับปรำปีเจ็ดสับมวยเจ็ดสับมวยใครมาเนี่ยสนับจิตีเมตรัยลูกเนี่ยกำปองแต่สนับการวิธีปอดมีนระบบวัดชื่อวิโยเอฟเอ็มการวิธีสายบรรทออก็จะในตีหัดการสำคัญได้เรียบจำจุนได้กวนสมบูรณ์แสดงปีโลกบรรดดกันเพียธากัมพูชีอาจได้ครูนายบ้านได้มันบัดปังบอร์เตบรรทออมาคือจีเนตีเอสเอ็มอีกัมพูชีได้เรียบจำจุนได้เป็นเพลงเพลงยังเลือกหลังแสดงปีสหเครือกัมพูชีเตรียมอภิวัตครูนยังน่าเตรียมประกวดประแจงเลชาอันตรายเทียบรรทออมาเทียบคือจีเนตีบัดยกกาได้เรียบจำจุนได้กงดำแสดงปีวิจัตกรไทยสั้นบัญชีเรียกว่าปทวตามระยะบรรจุหมดสำเร็จบำเพ็ญโบราณขมายขนงเสียวเผาเปล่งบักขยมดังขยมซ้ายอันเนี่ยดังบักขยมยลขยมเป็นยลอันเนี่ยยลขยมคือบรรจุขมายอันตรายชีตวิโยเอฟเอ็มหัดการสำคัญนักนงเนตีหัดการสำคัญระบบวัตถุวิโยในไงนี่ควรสมบูรณ์บันเทิงบัดสมเพียจมวยโลกบันดัดกันเพียประเทศวิเชียรสถานตุ่มเนตตุ่มนองอันตรายเจียดในเรื่องบันดัดสะเพียกัมพูชีจมวันการดักสมเพียหมกเลือกัมพูชีปีอันตรายเจียดมาตามโลกบันดัดกันเพียประสันบามีนการดักกลุ่มเนียบหรือผู้ชัวประปอนอันกรัวปนปีสหเพียบเอรอบกัมพูชีนังปะปอดอลจมโนลเศรษฐกิจปันตายเวียมันอาจถอยกัมพูชีสลับเต้ได้สมแองเลือปฏิบัติภูมิศาสนโยบายแต่ยังน่าโลกเชื่อเจ้าท่าสหเพียบเอรอบนังมันอาจผู้ชัวการอันกรัวปนบานเต้ปีโปรประเทศจังนู่เจียประเทศกรุบฉบับนังเกิดปลอมเปลี่ยนเจียบันต้อสมลงในเนียงสดับบอดสมเพียหรือเวียงกวนสมโบนังโลกบันดัดกันเพียนักนงเนตีหัดการสำคัญด้อยต่อตือสมจมเรียบสู้ลูกมันดัดกันเพียบานบ่าสมจมเรียบสู้บ่าออกก็นั่นลูกมันดัดกันเพียได้บานพอดอกกันสัมเพียดอลบรรจุวิโยเอฟเอ็มยืนขย่มในขนมนิตย์เหตุการณ์สำคัญในทั้งไงนี่ลูกมันดัดกันเพียลูกปฏิเชียร์หายทานในขนมระยะไปจ้องครอยนี่ยืนเป็นนัดแต่เลยตำแหน่งตำแหน่งการบริติกรรมเชียร์จมูกนั่งลูกเสด็จหักโดยจมีนเพียบรอกกอเพียบก็กรณีกลายปีคณะปะประชังตะบานรุมเลียเจ้าการปิดไงติดดับประมวยบิจการชนะปีปอนดับประปีกันลองเตอร์สำหรับลูกตัวมือเคยอย่างนั้นจมพุปปะในบทในอยู่ใบกาบอติกรรมเชียนเยียระยะเปจงกรณีบ้างประชันจะยื่นยกปัญหาในอยู่ใบติดขนมเตอร์ทราบชอบจมวยนั่งในอยู่ใบกาบอติวิหะใบโดยเชียยื่นเ
ែកអត់បានជារវាងអ្វីទៅហៅថានយោបាយផ្ទៃក្នុងនៃរដ្ឋអធិបតេយ្យមួយជាមួយនឹងនយោបាយការបរទេសនៃរដ្ឋអធិបតេយ្យមួយយើងឃើញថាបរទេសមួយចំនួនជាពិសេសគឺលោកសេរីដែលមានសារដ្ឋអាមេរិកមានប្រតិភពអឺរ៉ុបជាដើមផងហាក់ដូចជាសម្លែងការកង្វល់ចូលពីអ្វីដែលជាតក្កភាពដែលកំពុងកើតឡើងពិតប្រាកដនៅប្រទេសកម្ពុជាស្ថានភាពប្រទេសកម្ពុជាឬក៏លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសិទ្ធិមនុស្សនៅកម្ពុជាគឺវាកំពុងតែដំណើរការទៅជាប្រក្រតីដែលមិនតន់ជាសញ្ញាអ្វីមួយដែលជាការប្រកាសអសន្នឬក៏មិនតន់ដល់ចំណុចដែលគាត់ទៅពួកប្រទេសទាំងអស់ហ្នឹងគាត់សម្ដែងកង្វល់នោះទេមានន័យថាកង្វល់របស់ពួកគាត់ទាំងអស់នោះដែលគាត់ធ្វើឡើងតាមរបៀបផ្សេងៗគឺវាជារបៀបរិយនយោបាយជាចរិតនយោបាយរបស់ពួកគាត់ច្រើនជាងអ្វីដែលជាតក្កភាពជាក់ស្ដែងនៅក្នុងសង្គមកម្ពុជាបច្ចុប្បន្នបាទកន្លងទៅហ្នឹងគឺមានការព្រមានជាបន្តបន្ទាប់ពីភាគីពិសេសអាមេរិកនិងសហភាពអឺរ៉ុបលោកបណ្ឌិតយល់ឃើញថាការព្រមាននេះជាការជ្រៀតជ្រែកផ្ទៃក្នុងរបស់កម្ពុជាទេបាទជាសិទ្ធិរបស់សហរដ្ឋអាមេរិកជាសិទ្ធិរបស់សហភាពអឺរ៉ុបដែលគាត់ព្រមានគាត់ថាបែបណាមួយក្នុងវិធានការសម្រាប់កាត់ខណ្ឌផ្ទៃក្នុងប្រទេសរបស់គាត់ឧទាហរណ៍ថាគាត់ព្រមានក្នុងការរដ្ឋបတ်មិនអោយថ្នាក់ដឹកនាំឬមន្ត្រីជាន់ខ្ពស់កម្ពុជាចូលទៅសហរដ្ឋអាមេរិកចូលទៅសហភាពអឺរ៉ុបវិជាដើមអានឹងជាសិទ្ធិរបស់គាត់បាទយើងអាចនិយាយថាបែបមិនបានទេជាសិទ្ធិរបស់សហរដ្ឋអាមេរិកជាសិទ្ធិរបស់សហភាពអឺរ៉ុបប៉ុន្តែសហរដ្ឋអាមេរិកក្តីសហភាពអឺរ៉ុបក្តីមិនអាចមកបង្កប់ថាអោយកម្ពុជាត្រូវតែធ្វើបែបនេះធ្វើបែបនោះទៅតាមការចង់បានរបស់ខ្លួនទេបើមិនជាពួកទាំងអស់ហ្នឹងគាត់បង្កប់បែបនោះគឺប្រែមកថាជាការជ្រៀតជ្រែកជាការលូកដៃចូលកិច្ចការផ្ទៃក្នុងនៃប្រទេសមួយដែលជារដ្ឋអធិបតេយ្យចាក់ប្រែគឺថាជាការរំលោភចាក់ប្រែបាទសម្រាប់លោកបណ្ឌិតផ្ទាល់មើលឃើញថាបើសិនជាមានការកំណៀបណាមួយមកលើកម្ពុជាតើវាអាចប៉ះពាល់ដល់ប្រទេសកម្ពុជាជាពិសេសសេដ្ឋកិច្ចកម្ពុជាទេបាទបើសិនជាគាត់មានការដែលហៅថាដាក់របាំងសេដ្ឋកិច្ចឬក៏ហុំពុំពុតសេដ្ឋកិច្ចដោយទស្សវត្សឆ្នាំ80នោះគឺចង់មិនចង់វាមានការប៉ះពាល់ហើយប៉ុន្តែស្ថានភាពបច្ចុប្បន្ននេះគឺមិនមែនជាស្ថានភាពដែលកម្ពុជាប្រឈមដូចនៅទស្សវត្សឆ្នាំ1980នោះទេពីព្រោះអីពីព្រោះយើងជាដំណាក់កាលនេះយើងមើលភូមិសាស្ត្រនយោបាយខុសគ្នាទេសកលៈរបស់ពិភពលោកបច្ចុប្បន្នខុសគ្នាដូច្នេះអ្វីៗវាមិនអាចដូចពីទស្សវត្សឆ្នាំ80ដែលជាសម័យកាលនៃសង្គ្រាមត្រជាក់នោះទេឥឡូវនេះបើសិនជាយើងនិយាយអំពីការដកហូតគេហៅថាការរឹតក្បတ်នៃការនាំចូលឬក៏ការយកពន្ធលើការនាំចូលយើងត្រូវដឹងថាធម្មតាប្រទេសដូចយ៉ាងសហរដ្ឋអាមេរិកក្តីឬសហភាពអឺរ៉ុបក្តីរដ្ឋមិនអាចមានការជឿជាក់កិច្ចការផ្នែកឯកជនជ្រុលហួសហេតុបាននោះទេគឺព្រោះអីយើងត្រូវមើលថាបាយត្រូវមើលថាអ្នកទិញគេមានកិច្ចសន្យាជាមួយនឹងក្រុមហ៊ុនដែលកំពុងផលិតនៅកម្ពុជាដូច្នេះការបាត់ការនាំចូលណាមួយជាយថាហេតុគឺវាប៉ះពាល់ទៅដល់ការបញ្ជាទិញប៉ះពាល់ទៅដល់កិច្ចព្រមព្រៀងពាណិជ្ជកម្មរវាងអ្នកទិញនិងអ្នកផ្គត់ផ្គង់អានេះចំណុចទី1ចំណុចទី2យើងត្រូវកត់សម្គាល់ថាប្រទេសកម្ពុជាមានកំណើនសេដ្ឋកិច្ចដែលកំណើនសេដ្ឋកិច្ចនេះយូរនឹងឆាប់យើងត្រូវដល់កម្រិតមួយដែលកម្រិតដែលលែងថាទៅលែងអនុគ្រោះឬអីយើងកំពុងតែឈានទៅរកប្រទេសដែលទទួលប្រាក់ចំណូលមធ្យមកម្រិតទាបដូច្នេះចង់ឬមិនចង់ផលប្រយោជន៍នៃការអនុគ្រោះពន្ធទាំងឡាយទាំងពួងនឹងវាត្រូវបានកាត់បន្ថយបន្តបន្ទាប់ពីព្រោះយើងបានដូរស្ថានភាពហើយប្រទេសកម្ពុជាបានដូរស្ថានភាពហើយដូរស្ថានភាពពីប្រទេសដែលមានប្រាក់ចំណូលទាបហ្នឹងមកចូលប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតទាបហ្នឹងអញ្ចឹងគឺជាអឺរ៉ុបមិនកាត់ទោះជាអាមេរិកមិនកាត់ស្ថានភាពសេដ្ឋកិច្ចកម្ពុជាក្នុងរង្វង់4ទៅ5ឆ្នាំទៀតគង់តែនៃគេហៅថាការអនុគ្រោះមួយចំនួនក្នុងឋានៈជាប្រទេសដែលមានការអភិវឌ្ឍតិចតួចហ្នឹងគឺត្រូវតែលោកបំបានដោយសារអីដោយសារយើងបានឆ្លងផុតពីគេហៅថា less developed country គឺប្រទេសគេហៅថា LDC ហើយគឺប្រទេសដែលមានការអភិវឌ្ឍតិចតួចយើងឈានទៅប្រទេសដែលនៅមានសក្តានុពលកម្រិតទៀតកន្លងមកហ្នឹងមានការលើកឡើងពីមតិមួយចំនួនគាត់បានលើកឡើងថាបើសិនជាមានការដាក់ទណ្ឌកម្មពីសហភាពអឺរ៉ុបផ្នែកជួរអនុគ្រោះពន្ធវាអាចនឹងប៉ះពាល់ទៅដល់ជាពិសេសកម្មការនៃរោងចក្រក៏ដូចជាអ្នកដែលទទួលបានផលពីរោងចក្រនឹងតាលោកយល់ឃើញដោយការលើកឡើងអញ្ចឹងទេបាទបើសិនជាបាត់ក្រឹប
ือวิเวนพอปักตอลเมนตอนใต้ขยมโยนท่าเออร์บมันอาจบัดเองเออร์บจีบัดเองได้ตระประกันตัวกาฉบับโดยชนะการปลอมเปลี่ยนปฏิกรรมระเวียงบายเยอะระเวียงเนี่ยเป็นจมูกนั้นเนี่ยกดกบในการปฏิเสธคือมีสตอลเทียนมันอาจนึกเคยบัดโดยสารแต่ออนรากุมในโยบายนำตัดออกกาบัดการรวมรวมเปลี่ยนปฏิกรรมระเวียงเนี่ยลุกเนี่ยเป็นมันที่โดยชนะเออร์บมันเคยโดยชนะที่ฮาวิโยนการคือการเออร์บก็มันโจรมาได้ผู้วิญญาณการตระการคลองกับขณะกรรมการรบสเพียรบในการสำหรับชีวิตจิตใจด้วยใช่ไหมการสำหรับงานมุ้ยการบัญชีตุสนานามุ้ยกรอนใจจิตตุสนาการสำหรับถุงโวลดำใบกับอ้อยท่ารบเสียมอกติปุ๋ยปุ๋ยประเทศต่างนั้นจิตประเทศแต่กลุ่นตังกลุ่นเชียร์เนี่ยเชียร์ใจโดยใช่ไหมใครกับใบกับอ้อยที่ท่าโน่นแต่เวทีอัดรู้ที่ยืมมือเจ้าหน้ามุ้ยการจัดใจกับอ้องเลยที่สักเพียรรบมาดองไงนี่ตาตำหน้ากาตาหน้าให้នៅពេលដែលប្រជាជនអង់គ្លេសជាច្រើនបានបោះឆ្នោតចាកចេញពីអឺរ៉ុបតើឥឡូវនេះគេហៅថាយន្តការឬដំណាក់កាលនៃការលេងលះរវាងអង់គ្លេសនឹងសហភាពអឺរ៉ុបតើបានរួចរាល់ហើយនៅតើបញ្ហាអ្វីខ្លះដែលនៅសល់ជុំវិញការលេងលះរវាងអង់គ្លេសនិងសហភាពអឺរ៉ុបនេះជាចំណុចមួយដែលខ្ញុំទាញការចាប់អារម្មណ៍ដើម្បីកុំឲ្យសាធារណជនឬក៏អ្នកនយោបាយសម្ដែងកង្វល់ជ្រុលហួសហេតុដូច្នេះជាចុងក្រោយសម្រាប់លោកបណ្ឌិតផ្ទាល់ក្នុងនាមជាអ្នកស្រាវជ្រាវម្នាក់តើចាប់ពីពេលនេះតទៅកម្ពុជាខ្លួនឯងគួរតែរៀបចំយ៉ាងរបៀបម៉េចដើម្បីធ្វើឲ្យកម្ពុជាកាន់តែមានភាពរីកចម្រើនហើយសេដ្ឋកិច្ចកាន់តែមានភាពល្អប្រសើរហើយក៏មានទំនាក់ទំនងល្អជាមួយនឹងការនយោបាយការបរទេសនៅខាងក្រៅដែរបាទបាទទី1គឺយើងត្រូវតែរៀនដោះស្រាយបញ្ហាផ្ទៃក្នុងខ្លួនឯងមានថាដោះស្រាយបញ្ហារវាងខ្មែរនិងខ្មែរគ្នាឯងក៏មានបញ្ហារត់ទៅពឹងបរទេសបរទេសអត់មានអាចជួយអីយើងបានក្រៅតែពីការជួយធ្វើឲ្យខ្មែរយើងបែកបាក់កាន់តែជឿជើឡើងថែមទៀតទេចំណុចទី1ចំណុចទី2គឺយើងត្រូវតែពង្រឹងសក្តានុពលនៃការផលិតនឹងការប្រើប្រាស់ទំនិញនៅក្នុងស្រុករបស់យើងឲ្យអស់លទ្ធភាពជាពិសេសគឺយើងត្រូវគិតគូរទៅដល់កាហាថាសហគ្រាសស្នាប់តូចស្នាប់មធ្យមរបស់យើងនេះដែលឲ្យមានចលនាមានការរីកចម្រើនច្រើនទៅគឺយើងនឹងអាចមានកាហាថាការប្រកួតប្រជែងតាមជាមួយនឹងប្រទេសជិតខាងចំណុចទី3គឺបញ្ហាធនធានមនុស្សរបស់យើងគឺមានសារៈសំខាន់ណាស់គឺយើងត្រូវតែពង្រឹងធនធានយុវជនរបស់យើងយើងត្រូវឲ្យយុវជនអាចមានកាហាថាការទទួលខុសត្រូវសំរុំក្នុងសង្គមជាតិទាំងមូលហើយចំណុចចុងក្រោយយើងត្រូវតែគេហៅថាមានតុល្យភាពនៃនយោបាយការបរទេសយើងមិនអាចយកប្រទេសមហាអំណាចណាមួយផ្ដាច់មុខប្របអានប្រទេសមហាអំណាចណាមួយផ្ដាច់មុខហើយក៏យើងមិនអោនក្បាលនឹងមហាអំណាចណាមួយដើម្បីសម្របសម្រួលស្ថានភាពដែរយើងត្រូវមានតុល្យភាពនយោបាយយើងត្រូវតែមានគោលជំរុញនយោបាយការបរទេសរបស់យើងដែលយើងអាចនឹងមានមុខជុំវិញពិភពលោកបាទដោយសារតែអពេខ្ញុំសូមជម្រាបលាលោកបណ្ឌិតកិនភាដោយត្រឹមនេះហើយសូមជម្រាបទៅដល់ប្រិយមិត្តអ្នកស្ដាប់ផងដែរថាលោកបណ្ឌិតកិនភាលោកជាប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជបណ្ឌិតសភាកម្ពុជាសូមអរគុណនិងសូមជម្រាបលាលោកបណ្ឌិតបាទបាទសូមអរគុណសូមជម្រាបលាបាទព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7ពេលថ្ងៃចាប់ពីម៉ោង12ដល់ម៉ោង1រសៀលពេលល្ងាចចាប់ពីម៉ោង6ដល់ម៉ោង7យប់វិទ្យុខ្មែរអន្តរជាតិ VOA FM ព័ត៌មានឈានមុខនាទី SME កម្ពុជាវិស័យអាជីវកម្មនៅក្នុងប្រទេសកម្ពុជាបាននឹងកំពុងរីកលូតលាស់ជាបន្តបន្ទាប់ដោយមានសហគ្រាសក្រុមហ៊ុនជាច្រើនត្រូវបានបង្កើតឡើងរួមជាមួយសហគ្រិនពោពេញដោយសមត្ថភាពប៉ុន្តែទន្ទឹមនឹងនេះក៏នៅមានចំណុចជាច្រើនទៀតដែលសហគ្រិនត្រូវរៀនសូត្របន្ថែមដើម្បីពង្រីកសហគ្រាសរបស់ខ្លួនប្រកួតប្រជែងលើឆាកអន្តរជាតិក្រៅពីក្នុងប្រទេសតើសហគ្រាសកម្ពុជាគួរអភិវឌ្ឍខ្លួនយ៉ាងណាដើម្បីត្រៀមខ្លួនប្រឡូកកាន់តែជ្រៅលើឆាកអន្តរជាតិចង់ជ្រាបព័ត៌មានបន្ថែមជាបន្តសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងពេញផេងជាមួយលោកសំសម្បត្តិនាយកប្រតិបត្តិនៃក្រុមហ៊ុនថ្នាំពណ៌ជាតិនៅក្នុងនីតិ SME កម្ពុជាដូចតទៅ
ជម្រាបសួរបាទបងប្រុសសម្បត្តិបាទបាទជម្រាបសួរបាទសុខសប្បាយយ៉ាងណាដែរបាទបងនៅក្នុងថ្ងៃនេះបាទបាទសុខសប្បាយធម្មតាទេបាទអរគុណច្រើនមែនទែនខាងកម្មវិធីអរគុណវត្តមានបងប្រុសដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធី SME កម្ពុជាបាទក៏ប៉ុន្តែមុនយើងស៊ីជម្រៅទៅដល់ប្រធានបទបាទសូមបងស្វាគមន៍ទៅដល់ប្រិមត្តអ្នកស្ដាប់បន្តិចអាចបងជម្រាបជូនពីជីវប្រវត្តិសង្ខេបបន្តិចហើយជាប្រិមត្តចង់ដឹងហើយបាទសូមអញ្ជើញបងបាទបាទជម្រាបសួរបាទហើយបងប្អូនប្រិយមិត្តនៅកំពុងតាមដានស្ដាប់កម្មវិធី SME កម្ពុជាបាទតាមរយៈវិទ្យុ 105.5 FM នេះបាទបាទបាទហើយខ្ញុំបាទឈ្មោះសំសម្បត្តិណានៅពេលនេះគឺអាយុ45ឆ្នាំហើយបាទប៉ុន្តែមែនតែនទៅគឺខ្ញុំជាកូនកំព្រាបាទទាំងពីខ្ញុំនៅតូចមកខ្ញុំកំព្រាទាំងឪពុកទាំងម្ដាយបាទហើយក្នុងជីវិតរបស់ខ្ញុំនេះគឺខ្ញុំមិនមានសំណាងទទួលបានការអប់រំរហូតដល់មហាវិទ្យាល័យដូចកុមារទូទៅទេបាទណាបាទខ្ញុំក្នុងចំណោមអ្នកដែលរៀនបានតិចបាទនេះជាអកុសលដែលយើងឆ្លងកាត់គ្រាលំបាកណាក្នុងស្ថានភាពជាក់ស្ដែងនៅក្នុងប្រទេសរបស់យើងបាទបាទយើងងាកចេញពីរឿងរ៉ាវរបស់បងឥឡូវនេះយើងមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងសំណួរមួយចំនួនទៀតនៃប្រធានបទនៅក្នុងកិច្ចពិភាក្សាថ្ងៃនេះវិញម្ដងហើយប្រធានបទយើងពិភាក្សាគឺថាតើសហគ្រាសកម្ពុជាគួរអភិវឌ្ឍខ្លួនយ៉ាងណាដើម្បីប្រកួតប្រជែងលើឆាកអន្តរជាតិកុំឲ្យខាតពេលវេលាបន្តទៀតយើងចាប់អារម្មណ៍ទៅទៅនឹងសហគ្រាសបាទនៅក្នុងប្រទេសកម្ពុជាថាតើបងយល់ឃើញបងសង្កេតមើលថាកម្មមានការរីកលូតលាស់កម្រិតណាហើយបាទបងហើយថាការរីកលូតលាស់នេះវាអាចឆ្លុះបញ្ចាំងពីអាជីវកម្មយ៉ាងម៉េចទៅក្នុងប្រទេសយើងអាចជាការរីចម្រើនឬក៏យ៉ាងម៉េចដែរបងសូមជឿបងបាទសូមអរគុណហើយសំណួរនេះក៏វាគេហៅថារំលឹកចេញឬក៏រំញោចឲ្យបានទៅជាការសម្ដែងចេញនៅការចែករំលែកមួយដល់សហគ្រាសបាទខ្នាតតូចនិងមធ្យមបាទឬក៏បងប្អូនដែលកំពុងតែធ្វើអាជីវកម្មនៅក្នុងប្រទេសកម្ពុជាបាទការពិតទៅខ្ញុំមិនត្រឹមតែរស់ស៊ីខ្លួនឯងទេខ្ញុំជាវាគ្មិននៅតាមបណ្ដាវិទ្យុនិងទូរទស្សន៍ហើយខ្ញុំក៏ជាគ្រូបង្រៀនទៅលើអដែងអ្នកដែលត្រៀមចាប់ដើមអាជីវកម្មផងដែរបាទចំពោះចំណាប់អារម្មណ៍ដែលខ្ញុំសង្កេតឃើញនៅពេលនេះខ្ញុំឃើញថាអដែងជនជាតិខ្មែរយើងចាប់ដើមមានគំនិតរោស៊ីច្រើនបាទមានគំនិតរោស៊ីច្រើនមានគំនិតធ្វើជាសហគ្រិនច្រើនបាទហើយម្នាក់ចាប់ដើមស្វាស្វែងយល់ថាតើអ្វីទៅជាសហគ្រិនច្រើនបាទហើយគាត់ក៏ចាប់ដើមទទួលស្គាល់ថាការរោស៊ីតាមលក្ខណៈគេហៅថាផ្ទេរចំណេះដឹងនៅក្នុងវងត្រកូលខ្លួនឯងវាស្ទើរតែជាពេលវេលាមួយដែលចិត្តផុតរលត់ទៅហើយបាទបាទការផ្ទេរពីឪពុកទៅកូនពីកូនពីបងទៅប្អូនជាបន្តហ្នឹងវាមិនមែនជារឿងដែលពូកែតទៅទៀតទេបាទនៅពេលនេះគឺជារឿងដែលយើងត្រូវរៀនសូត្រច្រើនលើសពីអ្វីដែលយើងបានដឹងបាទបាទហើយបើសិនជាយើងគិតពីទ្រឹស្ដីនៃភាពជាអ្នកដឹកនាំវិញគេនិយាយថាអ្នកដឹងកាន់តែច្រើនបានអ្នកដឹងថាអារឿងដែលអ្នកមិនដឹងនោះកាន់តែច្រើនបាទនៅពេលដែលយើងដឹងបន្តិចបន្តួចទេបាទយើងចេះតែក្អេងក្អាងថាយើងក្រាន់បើណាស់ប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមដឹងកាន់តែច្រើនបាទយើងដឹងថាការពិតរឿងដែលយើងមិនចេះរឿងដែលយើងមិនដឹងនឹងច្រើនណាស់បាទអញ្ចឹងទេខ្ញុំសង្កេតឃើញថាសហគ្រិនកម្ពុជារាល់ថ្ងៃនេះគឺថាគាត់ចាប់ផ្ដើមមានគេហៅថាសមាទោសយើងប្រើពាក្យមួយថាមានកំណើតពាក្យថាមានកំណើតចង់សំដៅទៅលើថាចាប់ផ្ដើមយកចិត្តទុកដាក់ទៅលើការរៀនសូត្រទៅលើការអភិវឌ្ឍខ្លួនបាទអត់រោស៊ីដែលបណ្ដែតបណ្ដោយតាមដែលគេហៅថាសង្ខាជីវោតាមវាសនាកម្មទៀតទេឥឡូវអត់ទេគឺថាពង្រឹងសមត្ថភាពហ្មងដើម្បីយកចំណេះយកជំនាញយកមកអភិវឌ្ឍក្រុមហ៊ុនបន្ថែមទៀតហើយខ្ញុំឃើញថាមានការផលផុសមែនតើអញ្ចឹងបាទមានការផលផុសមកអញ្ចឹងមានការរីចម្រើនច្រើនណាបងបាទបើជាសមត្ថភាពសហគ្រិនគឺថាយើងឃើញថាចាប់ផ្ដើមមានការរីចម្រើនច្រើនបាទហើយខ្ញុំជឿថាត្រឹម10ឆ្នាំខាងមុខយើងនឹងឃើញមានសហគ្រិនខ្មែរដែលពូកែហើយមានវ័យក្មេងហ្នឹងគឺច្រើនមែនទែនច្រើនបាទបាទបាទហើយយើងឃើញថាទន្ទឹមនឹងមានការរីចម្រើនហ្នឹងក៏នឹងមានផងដែរនៅចំណុចខ្វះខាតមួយចំនួនអញ្ចឹងថាតើគួរបង្កើនសមត្ថភាពយ៉ាងណាបន្តទៀតហើយគួរបំពេញចំណុចខ្វះខាតហ្នឹងយ៉ាងដូចម្ដេចទៅដើម្បីឲ្យយើងមានសមត្ថភាពប្រកួតប្រជែងលើឆាកអន្តរជាតិទីនោះយើងចង់ឲ្យលើកកម្ពស់សេដ្ឋកិច្ចលើកកម្ពស់សក្តានុពលសេដ្ឋកិច្ចរបស់យើងផងដែរបាទបាទសូមអរគុណនៅពេលដែលបងប្អូនសួរសំណួរនេះគឺខ្ញុំពិតជាអរគុណណាស់ហើយការពិតគឺពិតជាការផ្តល់ឱកាសមួយដ៏ល្អនៅក្នុងការអត្ថាធិប្បាយបន្ថែមអញ្ចឹងខ្ញុំសូមជម្រាបទៅលើ2ចំណុចបាទនៅក្នុង
นักนองเปียปอนจมูกจังการปังรึงสมัติเพียบตะลือกาได้แก้วดักนอมอาชีพกรรมนี่คือยมยีจมพุทธกาดักนอมอาชีพกรรมเด้ปันแต่เมนเทนเต้าเนื้อเปย์ได้ยื่นหรือยีจมพุทธกาดักนอมอาชีพกรรมเมนเทนกาปัดดักนอมไอ้ก็เต้าได้นะอัดเข้าได้บ้างตัวเบย์จะยื่นจังตัวดักนอมไอ้ก็มันเข้าได้นะปีพุทธดักนอมอาชีพกรรมก็จะกาดักนอมดักนอมปฏิก็จะกาดักนอมดักนอมได้สหกุมก็จะกาดักนอมดักนอมสมากุมก็จะกาดักนอมได้บ้าฉันขนมนี้ขนมจังบัญเจนเอาจำนวนปีมาจำนวนตีมุ้ยขนมบ้านเลิกขังดาวมธาเนื้อเปลได้ยังจับดาวดังเช้าบ้านยังดังทาเรื่องจีเช้าได้ยังเหมือนดังบ้านฉันเอาไปได้ขนมจังได้ยรมลึกเนื้อกลายนี้บ้านนะหรือก็การทาดาตื่นดอกนี้ยังถึงออกนี้เหมือนแมนทำแต่บอกพอในกระปงสระดับที่ขนมกระปงในยี่นี้ก็ขนมเต่าดาตื่นครูนัยได้บ้านบ้านทามีเรื่องจีจาร์ในยังเต้าปังเรื่องสมัติเพียบประบอกยังบ้างนะดำใบเอายังดาวตอนกี่เขายังเหมือนเต้ากระทาใบเดียวยังใช้นั่งวิอจาตีบ้างปีพุ่งปีพบโลกรู้นกน้องสมัยปอดมีนไปเชี่ยในกาพระปโดดอกชับดอกฮานี่เอาใบเดียวยังดังไงนี่คือเต้าไงใช้เวชาบัตรเฮยบ้างนั่งไงเฮยจังเบอร์สันเชี่ยยังจำดอกไงใช้ยังอัดเพื่อไอซ้อมลองบ้านแต่ปีใบไงที่เหม็นตรมแต่ชาได้เวเต้าชีกันชาบ้างบ้างมีในท้าเวเต้าชีเราบอกมือหูสมัยมันเราให้สมัติแต่เพียบคือชับหูสมัยเชียงเอาไว้ไว้จังอ๋อบ้างบาทเราบอกพระจูนกาลเหมือนเงี้ยหูสมัยได้ปันได้สมัติแต่เพียบเราบอกมนุษย์นี่คือชับหูสมัยบ่มพอดบ้างดอยซาแต่มนุษย์นกพนงไปพบโลกได้เมียนผมเปิลปอนเดียนเนี่ยนี่คือท่านเนี่ยได้เมียนสมัติแต่เพียบทำไมคือก็เชียงรอไงให้ชาวนะบ้างไอ้ช่างเบอร์ท่านเชียงเนี่ยจ้านั่งมันเป็นเรื่องสมัติแต่เพียบเราบอกลุ่นในบ้านเลื่อนเต้อดอภิวัตเลื่อนเต้ยังหนึ่งคลายเตชีมนุษย์จักกำริลบ่าไทยในปีเดียวยังจักกำริลคือยังชีมนุษย์เหมือนเนี่ยได้หัวสมัยให้จังการหัวสมัยนี้ยังปียังมันอายประกุฎไปเจงจมุ่ยกีบานเต้นะชีพิเศษคือท่าสหกรณ์ได้โรซี่คือท่ารับเพียร์กัดขาดจำนวนนี้คือท่ายังเคยสมัติแต่เพียบปนังได้อายเพื่อยังมีนประจำนวนไงนี้บ่ยังมันอภิวัตเต้ป่าให้ชีอายชนะมุ่ยไอ้ป่าให้ชียังอายเตชีเนี่ยขาดลอยบิงกับท่าบานได้บ่าโดยสารสมัติแต่เพียบเราบ่ยังมันอายไปเจงจมุ่ยกีบานต่อติดบ่าตีปีเตะโต้งจีมวยนั่งพิบจีเนะดักนอมพิบจีเนะดักนอมสาเครียยังเตากระทายังเมื่อเคยถกไก่ถกไก่มวยจมลวนรอไงนี่คือทากอดเอาจากบ้านเธอถกไก่เก๋นั่นคือทากอดจับดามเธอรักเองกางให้กอดกระทากอดปลาเหมือนนู้กอดจูลเหมือนนู้เมาคือเหมือนนู้เธอกระเธอกางใหญ่กอดให้กอดกับเพลงทากาปัดกอดอัดบ้านเธอกางใหญ่เหมือนนู้จังเอาไว้ได้ชมช่องลมลึกนู้นก็ไหลนี้คือท่าจีคลายเอาคลายดำร้องท่านนู้นเปิลได้ยื่นเบียนมนุษย์ทวีการเงี่ยยื่นยื่นได้คาดเต้าทวีการเงี่ยมนุษย์วิ่งไปบาทให้เบยื่นทวีการเงี่ยมนุษย์กันแต่ละอ้อการนะมนุษย์ทวีการเงี่ยยื่นกันแต่ละอ้อการน้องปีพรุ่งนู้นเปิลได้คือวอลจมุ่ยหนึ่งครัวซาอารมุ่ยจมุ่ยหนึ่งการเงี่ยบอกกี้บาทกี่จองบ้านเนี่ยนะได้เกิดกูปีศกตกตอครุ่นระบบปุ๋ยนะบ่าจังยังจีเนะดักน้อมยังเต้าเฉลี่ยออกกะได้ยกจัดตกดักนะตัวเลือกสกตกในตอครุ่นระบบเกบ่าบ่าเฮ้ยมวยเทียดยังเต้ากระทาเนื้อเปลได้ยังคัดคอมปังรังสมัติเพียบระบบครุ่นยังบ่าเนะได้ดาวตามยังกอดก่อจองบ้านออกกะปังรังสมัติเพียบระบบปุ๋ยกอดได้บ่าบ่าจังยังกู้แต่เกี่ยวท่าอาภิวัตอ้อยพร้อมขึ้นนี่บ่าอาภิวัตอ้อยพร้อมขึ้นนี่มีในทัพดาวมันเจงปีครุ่นไอ้เฮ้ยโอ้ตีเนะเดตีดำใบอ้อยบ้านโจรุ่มนกนงกาอาภิวัตนั่งจมูกขึ้นนี่บ่าบ่าจังเต้าเวียทเวอร์อ้อยกอดเมียนกระไดส่งคำท่าได้ถักแก่กอดรีจมรันกอดกอดรีจมรันบ่าเมย์กันแต่เจ๊กอดกอดกันแต่เจ๊บ่าบ่าเมย์กันแต่ท้มกอดกอดลังท้มตัวตามนั่งบ่ากรมหุ่นกันแต่ดีจำร้านกอดกันแต่มีนถึงคมบ่าจังนะบ่าไทยมันทำแต่กอดเต้คือถ้ากอดมือเคยอย่างนากดแหวนชายท่าเบอร์ตันจิกรมหุ่นนั่งดีจำร้านเหม็นเต้นก็คือถ้ากอดมีนถึงคมท่านเอาไปแต่กอดทวีการแรงกัดคือถ้ากรมครัวซากอดโกนกอดอาจเมาในทวีการในกรมหุ่นนั่งจีบันต่อบันต่อติดบ่าบ่าไทยขมายยืงประกันตัวสนะมวยกันปิดดาวมาทั้งเบอร์ตันจิกเกิดจังไปเจี๊ยขยมเกย์ต่อขนี้บ่าบ่ายืงเต้ากระทาการแต่งทเวอาชีพไอ้มุ้ยมันสำคัญท่านเนี่ยนั่งจีเท่าไก่หรือเนี่ยนั่งทเวกาทีบ่าสำคัญอาชีพนั่งเวลอ้อสำหรับทเวอาชีพแบบพีบจมร่องจมร้านชีวิตจมร่องจมร้านมีนดำไหลบ่ตัวน่าแต่ทเวตะไก่หรือก็ยังทเวกาโอเคก็เวียนมันมีนไอ้ได้ยังเต้ามีนกาใบใจขบเนี่ยได้บ่าบ่าเนี่ยคลักกอดมันบานทเวกาโอเคพ้องกอดโรซีครูนไอ้เป็นกอดโรซีขนาดโตโตคลักกอดเคยเกยทเวกาได้มีนประคายล้อจ้าอันนักมุ้ยกรมพลทมทมบ่า
dương mới là triệt thiệp mới thì còn tôi chặt phần nào và bởi thành chỉ còn miền nào cả tôi phơi cá còn phơi cá còn chụp rồi xí một là bỏ tôi nâng và chẳng dương thực khách tha ca đại dương chui chụp rồi như ao phụ kia miền sầm mặt là phía bởi miền cái đây trường thấm hay cái miền chụp nưa thay cái ai mà chụp nuôi bán nó nên chỉ đường lò phật bà chỉ đường lò bà đến đi cứ chỉ cả bỏ sai giang chỉ hồ chỉ hai mà bỏ pro bà à con trai bỏ cam thị bởi dương cứ cả được khách chật một men tài này mà đào tị bên chọc chẳng thế hay chỉ trong cào bà sôm chỉ mà tệ bản làm cha bỏ bong nên không cam thị một này dương bật bên chọc bà sôm chỉ mà bỏ bà ông quân na hay chiết ở cả trong cào này cũng nhầm trong bên chẹt thả miên tê khắc cả bật dương chập chọc chanh thom mà chiết tê bà mà nuôi dương nó còn chập chọc chanh thom mà chiết tê dương khơi cái chát dương mình thâu chát dương chập đầm cật phim thả dương từ thơ mấy chén cái bữa nông bị chát từng ấy nè bà nâng này phần tai cá bớt dương ọt bàn đăng thả cá bớt nẹt chát miên chấm nốt sau ấy thế bà bồn nẹt chát phía chân bồn phớt chảnh nẹt khom thế chẳng bởi dương khơi cái chát ở đây để dương trong phải chen chấm mũi kia cứ dương trâu khom mình chẳng bà nãy dương trâu khom hơi dương trâu cất thác chát khá ọt miên chấm niên đi đời xa quạt chát quạt ọt khom quạt khoa chấm niên chấm nay nẹt đây mình chát hơi khom mình dương đang ban chấm niên, vì pro chấm niên việc cả đầu thá dương thưa rương đỏ đai đang chờ đòn, bà hay này anh chát chẳng na cả đó bởi thân chỉ này thưa rương đang tầm mà đón này anh nấu tầm mình ai phân bổ sọc bàn đi, bà hay bởi thân chỉ dương khơi này na kinh này mà nẹt đang che dương từ vô thá che chấm này đang mình men rốt châu tục luôn mà nẹt đang bà đòi ổng bơ một áp na mùi cả làng bàn đi cứ đòi xa tè ca khát khom bằng bằng bảo kê đang hay xua hai đấy bàn kê thở khom đòi xa kê miên chấm nòng chẳng ca chập đầm pi ca miên chấm nòng đòi khuôn này hay chẳng phá đồ khuôn này từ một bà bởi trong thưa ấy bạn thầm rạch anh ấy cứ thắc nhom sôm tiêu niêu đòi khay chẳng bà đã còn một đòn tiệt bạn vâng lúc này nên sắp chỉ tìm một tray cả một thiệt bài dương để bên đi bạn một đòn tiệt bên chập hai khả năng đi vào tâm miên được chấm bạn ở bên phế nhớ rung chấm mũi bóng pro sam sam bát sôm ở còn nâng sôm chấm mũi bảy chặt cò là bay chấm mũi rúp đài phía tràn kia tràn tại squat chấm mũi quạt nước nông siêu phơ đường bảy nghe nía chập yo ca bệnh chi đeo vào bắt thoa khăm ai tại đòn du vịt chân khmer nâng bồ đạt khăm ai từ tứ tam rồi dạ cùng nu một sầm liệp bồng bẹ bồ ran khăm ai nông siêu phơ đường bảy vì chặt cò rụp ni sna đòn cơ xuống vào bắt thoa ai bung răng vì say vào bắt thoa bắn to bắn thèm tiết tam rồi dạ ca bồng phao du vịt chân ở châu ruộng phật sna đài sẽ lập bạ đập bọt chết khuôn ở bàn chân đồng bay ở du vịt chân khuôn anh bàn score nâng yol cho bắt thả với chi đập bọt máy ở với chi đập bọt sa đòn tây chiều bắn to sông long nghe nén sập sệt đầy đìa cà phứ sna đại điệp chấm chun đòi công u đấm nước nông nghiệp tì bọt yoga đôi tờ từ នៅ ក្នុង បន្ទប់ ដែល មាន ទំហំ ប្រមាណ 3 ម៉ែត្រ គុណ នឹង 6 ម៉ែត្រ ដែល មាន តាំង បង្ហាញ នៅ ស្នា ដៃ សិល្បៈ ភាគ ច្រើន ជា ស្នា ដៃ របស់ វិចិត្រករ ល្បី ឈ្មោះ មួយ រូប មាន ដូច ជា សិល្បៈ ខ្មុក សិល្បៈ គំនូរ និង សិល្បៈ ចម្លាក់ លើ កញ្ចក់ ជា ដើម វិចិត្រករ ដែល ខ្ញុំ ចាត់ ទុក ថា គាត់ ជា អ្នក ល្បី ឈ្មោះ នោះ គឺ លោក ថៃសាន គាត់ គឺ ជា វិចិត្រករ គំនូរ សៀវភៅ រឿង ព្រេង និទាន បុរាណ ខ្មែរ ដែល ភាគ ច្រើន យើង ច្រើន តែ ស្គាល់ និង ឃើញ ឈ្មោះ លោក នៅ តាម សៀវភៅ រឿង ព្រេង និទាន ផ្សេងៗ តែ ពុំ បាន ស្គាល់ មុខ មាត់ របស់ គាត់ លោក ថៃសាន បាន ចំណាយ ពេល ស្ទើរ ជិត 1 ម៉ោង និយាយ ប្រាប់ ខ្ញុំ ពី ជីវិត សិល្បៈ ប្រលោក ជា អ្នក គូរ គំនូរ សៀវភៅ រឿង ព្រេង បុរាណ ខ្មែរ និង សិល្បៈ ផ្សេងៗ ទៀត គាត់ និយាយ ប្រាប់ ខ្ញុំ ថា គាត់ មិន សូវ ចេះ និយាយ ទេ ច្រើន តែ ចេះ តែ ធ្វើ ច្រើន ជាង និយាយ វិចិត្រករ រូប នេះ បាន ប្រាប់ ខ្ញុំ ទាំង រដេប រដប ថា ស្នា ដៃ គំនូរ សៀវភៅ រឿង ព្រេង និទាន បុរាណ ខ្មែរ ដែល គាត់ បាន ផលិត ចេញ ដំបូង នៅ ឆ្នាំ 2007 មាន គេ ស្គាល់ ច្រើន រហូត មាន អ្នក ចាប់ អារម្មណ៍ តាក់ តង គូ ជា បន្ត បន្ទាប់ ដល់ បច្ចុប្បន្ន កាល នោះ ក្រោយ គាត់ ចេញ សៀវភៅ បាន 3 ទៅ 4 ក្បាល ក៏ មាន អ្នក តាក់ តង ឲ្យ គាត់ ជួយ គូ ជា បន្ត បន្ទាប់ មាន ទាំង ក្រុម ហ៊ុន អង្គការ និង សូម្បី អ្នក ដែល ប្រកប របរ ដូច គាត់ ក៏ ចាប់ អារម្មណ៍ នឹង ស្នា ដៃ របស់ គាត់ ដែរ បាទ និយាយ ទៅ ស្នា ដៃ ដែល ខ្ញុំ គូ បន្ថែម để nhóm học chị đang tạm bận làm công Facebook nữa, cứ nhóm ta tập tâm thì nhóm về để nhóm phơi cá này, về nhóm phơi cá nhóm cù đủ bọn đang đài, cái score nhóm hay để ta cùng đủ bọn nhóm bàn trên bọc bùm lúc nó ta bận là lại chứ ạ, chị đang được không thì còn một bên nữa nên tạm là hẹp, cho nên cái score chị đang hay nhóm về chẳng biết là hàng loại trên thế cái chặt đó cái ao dân cù bự to mà hôm đó lại វិចិត្រករ រូប នេះ ប្រាប់ ខ្ញុំ ថា ដើម ឡើយ គាត់ គូរ គំនូរ ដោយ ដៃ ហើយ ត្រូវ ស្កែន មួយ តង់ ទៀត ទើប បញ្ជូន រូប ឲ្យ គេ បញ្ចប់ នោះ គឺ មួយ រឿង ដំបូង ដែល គាត់ ចាប់ ដើម គូរ នៅ ក្នុង ឆ្នាំ 2007 តែ ចាប់ តាំង ពី រឿង ទី 2 មក គាត់ ក៏ វិវត្ត ទៅ គូរ ក្នុង កុំព្យូទ័រ វិញ ព្រោះ វា មាន ភាព ងាយ ស្រួល ចាក់ ពណ៌ រហ័ស និង ងាយ ស្រួល ក្នុង ការ ផ្ញើ ឲ្យ ភ្ញៀវ
ອະດັດນິດສັດພະໄນກຸມນູວິຈິດຕະກຳໃນສະກົນວິທະຍາໄລວິຈິດສິລະປະຮູບນີ້ປັບຂ້ອຍຕິດຖ້າການກູກຸມນູຂອງគាត់ຄືຈິຕູເຕີគាត់ຊ្នៃដោយດໍາເລີຍຕາມການຈອງບານຂອງມະຈາສິພືນັງເມືອຕາມພຽບຈະສະໄດໃນສັດເລື່ອງຊິມະຊົມໃນມួយສັນລັກគាត់ຖືຈໍາໄນເປລກູປີປີຕຶ 3 ម៉ោងអាស្រ័យទៅតាមសាច់រឿងបើសាច់រឿងណាត្រូវបញ្ចូលតួអង្គច្រើននោះក៏ត្រូវចំណាយពេលច្រើនដូចគ្នាបរិសសម្លេងដល់ផ្អែមស្រទន់រូបនេះបានប្រាប់ខ្ញុំថាជីទូទៅស្នាដៃគំនូររបស់គាត់ត្រូវបានគេកោតសរសើរនឹងគ្រប់គ្រងខ្លាំងទៅលើគំនូបែបខ្មែរគំនូសម្លៀកបំពាក់បែបបុរាណខ្មែរអញ្ចឹងសម្បូរតែរឿងបែបបុរាណបុរាណហើយដល់ពេលខ្ញុំគូការបង្ហាញរូបភាពរបស់ខ្ញុំហ្នឹងខ្ញុំប្រោតសំខាន់ទៅលើសម្លៀក
បន្តថាម៉ូដសម្លៀកបំពាក់ដែលមាននៅលើតួអង្គក្នុងសាច់រឿងព្រេងនានាដែលលោកបានគូកន្លងមកច្រើនតែរកម៉ូដសម្លៀកបំពាក់ដែលបាត់បង់មកបង្ហាញឡើងវិញសភៅពីសភៅមួយមួយខ្ញុំច្រើនតែរកម៉ូដកាម៉ូដសម្លៀកបំពាក់ដែលថាយើងបាត់បង់អីចឹងយើងផុសវាឡើងអញ្ចឹងហើយឲ្យតែគេខមមិនសួរនាំអីយើងមានផុសតាមធ្វើអីអីគេបង្ហាញគេអញ្ចឹងថាឈប់ពីសម័យណាសម័យណាអញ្ចឹងបាទមកច្រើនមើលអានឹងពីនៅវិញបងនិយាយរួមទៅខ្ញុំបង្ហាញចេញពីសិល្បៈឈុតសម្លៀកបំពាក់របាំបុរាណខ្មែរយើងជាបង្ហាញយើងមានយកពីណាវាអត់មានទេតែយើងបង្ហាញវាចេញមកបាទចឹងមកវានៅតែឃើញជារបស់ខ្មែរយើងលោកថៃសានបន្តបញ្ជាក់ប្រាប់ខ្ញុំថាគំនូររបស់គាត់ទាំងអស់គឺផ្ដោតទៅលើរចនាបថខ្មែរទៅតាមសម័យកាលដែលទាំងនោះគាត់បានសិក្សានិងមើលពិនិត្យទៅតាមប្រវត្តិសម័យកាលនីមួយៗតាមជញ្ជាំងប្រាសាទជាដើមបាទបាទហ្នឹងហើយខ្ញុំផ្ដោតទៅលើរចនាបថខ្មែរបាទហើយនឹងតាមសម័យកាលដែលមានយើងមានចេះតែគូគូអញ្ចឹងបាទបាទអាហ្នឹងមូលដ្ឋានបងបងចេះគូគំនូរទៅតាមសម័យកាលដែលតាមរចនាបថខ្មែរចំនួនមួយចំនួនមួយហ្នឹងបងអាចឆៃទៅលើគេវិញទេអឺនិយាយទៅយើងសិក្សាយើងមើលទៅតាមដូចថាយើងគូតាមបុរាណអញ្ចឹងយើងមើលតាមប្រាសាទយើងផងហើយនឹងរៀនតាមប្រវត្តិវិទ្យាយើងមើលយើងសិក្សាតាមប្រវត្តិអីកន្លងមកយើងមើលតាមសារអន្តរជាតិអីចឹងទៅយើងមើលអស់ហ្នឹងទៅយើងអាចដឹងថាគេស្លៀកពាក់យ៉ាងណាយ៉ាងណាបុរសវ័យ36ឆ្នាំនឹងមានកូនស្រី2នាក់រូបនេះបានប្រាប់ខ្ញុំទៀតថាទោះយ៉ាងណាក៏ដោយលោកក៏នៅតែបន្តការងារនេះព្រោះវាក៏ដូចជាបេសកកម្មមួយដើម្បីជួយឲ្យកូនខ្មែរបានស្គាល់បានដឹងពីអ្វីដែលជារបស់ខ្មែរលោកថៃសានបន្តថាការងារសិល្បៈដែលលោកបាននឹងកំពុងធ្វើសប្តាហ៍ថ្ងៃនេះលោកសង្ឃឹមថានឹងអាចជួយដល់យុវជនខ្មែរបានយល់បានឃើញពីអ្វីដែលជាសិល្បៈរបស់ខ្មែរកុំឲ្យពួកគេគិតថាខ្មែរយករបស់គេមកធ្វើទៅវិញខ្ញុំគិតថាការងារខ្ញុំរាល់ថ្ងៃនេះខ្ញុំធ្វើការងារសិល្បៈអស់ហ្នឹងគឺខ្ញុំសង្ឃឹមថាថ្ងៃក្រោយយុវជនយុវនារីខ្មែរយើងហ្នឹងគាត់ផ្ដោតអារម្មណ៍ចាប់អារម្មណ៍ទៅលើការងារសិល្បៈហើយស្គាល់អ្វីដែលជាវប្បធម៌របស់ខ្លួនឯងកុំឲ្យពួកគាត់ឃើញតែវប្បធម៌គេហើយពេលដែលយើងធ្វើស្នាដៃឡើងតាំងថាយើងនឹងយកផុសថៃខ្ញុំអត់ចង់ឲ្យគាត់មានកំណត់គិតបែបហ្នឹងគេថាគេធ្វើបានស្អាតខ្មែរយើងក៏អាចធ្វើបានស្អាតដូចប្រទេសគេដែរការងារសិល្បៈហ្នឹងបាទទោះយ៉ាងណាក៏ដោយលោកសង្កេតឃើញថាយុវជនខ្មែរមួយចំនួនបានចាប់អារម្មណ៍រាល់ស្នាដៃសិល្បៈដែលលោកបានផលិតនិងបានសួរនាំចង់ចេះចង់ដឹងនិងចង់រៀនសូត្រជាដើមនៅពេលមានយុវជនសួរនាំលោកក៏តែងតែផ្ដល់យោបល់និងបង្រៀនដល់ពួកគេជានិច្ចកាលតាមពិតទៅបុរសដែលមានស្រុកកំណើតពីខេត្តបន្ទាយមានជ័យរូបនេះក៏ជាអ្នករបាំនិងជាអ្នកលេងល្ខោនស្បែកដែរកាលពីលោកនៅស្រុកកំណើតលោកជុលប្រឡូកសិល្បៈនិងដើរផ្សព្វផ្សាយសិល្បៈខ្មែរនៅស្រុកកំណើតតាំងពីឆ្នាំ1997មកម្ល៉េះដែលសកម្មភាពប្រឡូកទាំងនេះក៏ជាដងមួយដើម្បីចាប់យកសិល្បៈគំនូររហូតមកដល់សព្វថ្ងៃក្រៅពីការងារជាវិចិត្រករគំនូរសិភៅរឿងព្រេងនិទានបុរាណខ្មែរលោកថៃសានក៏ជាបុគ្គលិកមួយនៅក្នុងសាលាកុមារកោថ្លង់របស់អង្គការគ្រួសារថ្មីផ្នែកគំនូរភាសាកោថ្លង់និងជាគណៈកម្មាធិការសញ្ញាភាសាកោថ្លង់តាំងពីឆ្នាំ2003មកម្ល៉េះយ៉ាងណាមិញលោកថៃសានស្នើឲ្យក្រសួងវប្បធម៌ពង្រឹងវិស័យសិល្បៈវប្បធម៌ខ្មែរបានច្រើនតាមរយៈការលើកស្ទួយនិងបំផុសយុវជនចំនួនក្រោយឲ្យចូលរួមផលិតស្នាដៃសិល្បៈខ្មែរថ្មីៗឲ្យបានច្រើនការធ្វើដូចនេះគឺជាការជួយផ្សព្វផ្សាយវប្បធម៌ខ្មែរឲ្យយុវជនចំនួនក្រោយបានដឹងបានស្គាល់កាន់តែច្បាស់ថាអ្វីជារបស់ខ្មែរពិតប្រាកដកុំឲ្យយុវជនយល់ច្រឡំរបស់ខ្លួនថាទៅជារបស់សាសនាដទៃ
ลุงเนี่ยอาชีพปีปอดมินกรุ๊ปประตกาบอสสมเพียบอสบิเพียหนึ่งเนตีสำคัญสำคัญจีจารันตีตามประยะวิชุวิโยเอฟเอ็มมรอยปรามจอยปรามเมกะเฮิร์ตสายเชิงปีริกิทินีพนมปิงมรอยปีจอยปรามเมกะเฮิร์ตแคดเปรเซอนุแปดปรามเมกะเฮิร์ตแคดบัตดับบองหนึ่งแคดซีมเรียบหนึ่งตามประยะเกฮัตตมปอ www.vofm.comព្រមអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិយោនៅថ្ងៃនេះក៏បានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកតាំងពីការចាប់ផ្ដើមរហូតដល់ការបិទបញ្ចប់ហើយនាងខ្ញុំក៏សូមអភ័យទោសនៅកំហុសខុសឆ្គងទាំងអស់ដែលកើតឡើងដោយអចេតនាផងដែរនាងខណៈពេលនេះវត្តមាននាងខ្ញុំប៉ាសុខេងនិងសហការីទាំងអស់នៅក្នុងកម្មវិធីព័ត៌មានសូមអរគុណនិងសូមជម្រាបលា